បាទគ្រប់នឹងជម្រាបសួរពុកម៉ែបងប្អូនហ្នឹងហើយអានេះថតបង្ហាញសកម្មភាពកដោបស៊ីចំណីហើយត្រង់នេះដែរសក់ដូចស្លាប់បាន50-60%ឯងពុកម៉ែបងប្អូនហ្នឹងហើយ60%ឯងគឺវានៅសក់ច្រើនឡើយឯងវានៅសក់ច្រើនសក់ពេញមុខឃើញទេពុកម៉ែបងប្អូនប៉ុន្តែខ្ញុំថតកដោបនេះគឺថតធ្វើវីដេអូជាចុងក្រោយគេបង្អស់តាក់ទងនឹងកដោបដោយសារតិចទៀតនេះគឺខ្ញុំឈប់ចិញ្ចឹមវីហើយខ្ញុំបង្ហោះជាសាធារណៈដោយសារអីគេមិនមែនថាងសុកឈប់ចិញ្ចឹមហ្នឹងឃើញបង្ហោះដីធ្លីត្រូវប៉ាន់ដីធ្លីរាប់ម៉ឺនដុល្លារអត់ទេពុកម៉ែបងប្អូនគឺខ្ញុំឈប់ចិញ្ចឹមកដោបហើយខ្ជិលឡាព្រោះវាមិនសូវមានប្រភពស្មៅវាមិនសូវមានប្រភពស្មៅប្រភពចំណីអញ្ចឹងវាលំបាកក្នុងការចិញ្ចឹមហើយទីមួយទៀតគឺខ្ញុំឈប់ចិញ្ចឹមកដោបហ្នឹងគឺខ្ជិលសាងកម្មពីនិយាយរួមថានេះទៅខ្ជិលទៅតែខ្ញុំទៅចាប់មុខរបរចិញ្ចឹមត្រចៀកកម្មម្ដងពីព្រោះត្រចៀកកម្មវាចិញ្ចឹមទៅវាអត់មានយើងយកទឹកមាត់វាមានប៉ះពាល់ដល់ពុកម៉ែបងដល់ថាជីវិតសត្វដល់ជីវិតសត្វតែពុកម៉ែបងប្អូនខ្លះគាត់នៅចិញ្ចឹមហ្នឹងជារឿងរបស់គាត់ហើយខ្ញុំធ្លាប់តែបរៀនពុកម៉ែបងប្អូនរហូតអញ្ចឹងពេលដែលពុកម៉ែបងប្អូនជួបបញ្ហាអ្វីមួយពុកម៉ែបងប្អូនមើលវីដេអូតាម YouTube តាម Facebook របស់ខ្ញុំចុះហ្នឹងណាប៉ុន្តែថ្ងៃនេះខ្ញុំប្រកាសជាសាធារណៈថាខ្ញុំឈប់ចិញ្ចឹមហើយពីព្រោះប្រពន្ធកូនក៏គាត់ថាមិនអោយចិញ្ចឹមដែរតែដោយសារក្តីស្រឡាញ់ដល់ពេលឥឡូវគឺខ្ញុំឈប់ចិញ្ចឹមហើយហ្នឹងពុកម៉ែបងប្អូនគឺខ្ញុំចិញ្ចឹមតិចកម្មវិញមិនមែនថាឃើញខ្ញុំផុសវីដេអូផុសដីគ្រប់កន្លែងទាំងអស់ត្រូវប៉ាន់ដីអីអ្នកមានអីឈប់ចិញ្ចឹមកដោបទេណាមិនមែនទេពុកម៉ែបងប្អូនគឺខ្ញុំចិញ្ចឹមតិចកម្មវិញម្ដងចិញ្ចឹមតិចកម្មតិចកម្មមិនយកទឹកមាត់ទេតិចកម្មយកទឹកមាត់ទេហ្នឹងណាអញ្ចឹងខ្ញុំវគ្គក្រោយគឺខ្ញុំបង្ហាញពីវីដេអូពីផ្ទះតិចកម្មម្ដងហើយបាទកដោបនេះគឺខ្ញុំឈប់ចិញ្ចឹមពុកម៉ែបងប្អូនវាណាមួយវាអត់សូវមានប្រភពចំណីសម្បូរព្រោះក្នុងតំបន់ខ្ញុំនេះតំបន់ក្រុងហើយអញ្ចឹងប្រភពចំណីដល់ទៅឆ្ងាយអញ្ចឹងហត់ដែរហើយណាមួយខែភាសាជិះភ្លៀងទៀតគឺខ្ញុំខ្ជិលខ្ញុំខ្ជិលបាទពុកម៉ែបងប្អូនតាមសាយកាហ្នឹងសម្បូរស្មៅគឺចិញ្ចឹមចាស់តែបើខ្ញុំគឺខ្ញុំសុំដកខ្លួនមុនហើយមិនមែនបរាជ័យក្នុងការចិញ្ចឹមកដោបទេមែនទេប៉ុន្តែខ្ញុំចិញ្ចឹមទឹកតិចកម្មយកទឹកមាត់វិញហ្នឹងពុកម៉ែបងប្អូនអានេះវាជីវិតគេច្រើនដែរអញ្ចឹងខ្ញុំខ្ជិលហ្នឹងសូមនិយាយត្រង់ហើយនេះជាលើកចុងក្រោយវីដេអូជាលើកចុងក្រោយគឺថ្ងៃក្រោយទៅពុកម៉ែបងប្អូនអាចមើលតាម YouTube ឬ Facebook ទេបានបើអត់ទេគឺមានទូ Facebook ឬក៏ YouTube របស់ខ្ញុំនៅមានបរិញ្ញាហ្នឹងពុកម៉ែបងប្អូនហ្នឹងណាចឹងអរគុណច្រើន